បាទសូមធ្វើការអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលឹងយកនៅអន្តបទមួយដែលមានចំណងជើងថា អ្នកដែលកើតខែណាស់ខ្លះពូកែរកលុយហើយអ្នកដែលកើតខែណាស់ខ្លះពូកែខាងចាយលុយបានមកនៅខ្ញុំបាទជម្រាបជូននៅជោគជតាសូមពងបងប្អូនចុច like និង subscribe ឲ្យដាក់រកកណ្ដឹងដើម្បីទទួលនៅហោរាសាស្ត្រពីខ្ញុំបាទថ្មីៗជាបន្តបន្ទាប់បានដើម្បីកុំឲ្យខាតពេលវេលា you know សូមអញ្ជើញរីទេសនដាប់ជាមួយនៅខ្ញុំបាទដូចតទៅបាទពាក្យចាស់តែងតប៉ុថាមនុស្សដែលមានខែកំណើតដូចគ្នាតែងតែវេស្នាខុសគ្នា ដោយនៅក្នុងអត្មបទនេះអ៊ីចឹងទោះបីជាមនុស្សប្រុសឬស្រីកើតក្នុងខែតែមួយក៏ដោយក៏มันប្រកតថាពួកគេអាចមានវេទនាជាអ្នកពួកគេរោគលួយដូចគ្នាព្រោះអ្នកខ្លះបើជាមនុស្សពួកគេខាងចិត្តលួយទៅវិញដើម្បីឲ្យកាន់តែច្បាស់សូមស្តាប់នៅអត្មបទខាងក្រោមជាមួយនឹងខ្ញុំបាទបន្តទៅប៉ុន្តែមុននឹងឈានដល់ការបកស្រាយសូមនិយាយមួយម៉ាត់ទៀតថាសពថ្ងៃមានអ្នកខ្លះពួកគេរោគលួយណាស់ តែរោគមកតែងតែមិនចេះចាយមិនចេះចាយវាលាយគឺសន្សំទុករហូតហើយចេះតែរអ៊ូថាខ្លួនគ្មានលុយគ្មានកាក់សំនាងតែខែកំណត់ខ្លះវាសនាសុខสบายចាយរហូតតែបើឲ្យរោគលុយវិញដោយអស់ឫសសីបញ្ច្រាស់ចង់អញ្ចឹងខ្ជិលរោគណាស់ព្រោះតែមានកែរោគឲ្យចាយស្រាប់តោះទៅមើលទាំងអនេត ជាខែកំណើតចាំចាយលុយឬក៏ខែកំណើតដែលតែងតែរកលុយបាទ1សម្រាប់អ្នកដែលកើតក្នុងខែមករាមនុស្សប្រុសដែលកើតនៅក្នុងខែនេះរកលុយរហូតមួយជីវិតគ្មានលុយមិនខ្ចីយកប្រពន្ធតែបើមនុស្សស្រីវិញរកបណ្ដាចាយបណ្ដារមែងចូលចិត្តធ្វើឲ្យខ្លួនសบายរីរាយបាទ2សម្រាប់អ្នកដែលកើតនៅក្នុងខែកុម្ភៈ ទាំងប្រុសទាំងស្រីដែលកើតនៅក្នុងខែនេះរកបានក្តីរកមិនបានក្តីចាយមិនស្ាល់ព្រោះកម្រងចំណាយប្រចាំថ្ងៃមិនច្បាស់លាស់បាទ3សម្រាប់អ្នកដែលកើតនៅក្នុងខែមីនាអ្នកដែលកើតនៅក្នុងខែនេះបើជាមនុស្សស្រីច្រើនតែងតែជាអ្នកពូកែរកលុយតែបើជាមនុស្សប្រុសចាំតែចាយទេនិយាយបានថារៀងមិនសូវឧស្សាហ៍បន្តិច បាទ4សម្រាប់អ្នកដេកកើតនៅក្នុងខែមេសាអ្នកដេកកើតនៅក្នុងខែនេះច្រើនតែកជាមនុស្សពូកាយរោគលុយនិងពូកាយសំសំទាំងប្រុសទាំងស្រីតាមម្ដងព្រោះកែជាមនុស្សមានកម្រងចំណាយច្បាស់លាស់បាទ5សម្រាប់អ្នកដេកកើតនៅក្នុងខែឧសភាអ្នកដេកកើតនៅក្នុងខែនេះបើជាមនុស្សស្រីចាំចាយលុយប្តីឬក៏សងសាជំនិច បើជាមនុស្សប្រុសវិញពូកាយរកណាស់តែក៏ចេះចាយដែរចាយចំច្រើនជាងមនុស្សស្រីទៀតបាទ6អ្នកដែលកើតក្នុងខែមិថុនាអ្នកដែលកើតនៅក្នុងខែនេះបើជាមនុស្សស្រីរកលុយទុកដាក់បានយ៉ាងល្អប្រពៃតែបើជាមនុស្សប្រុសវិញចាយហឺហាគ្មានចេះកិតពិភពខ្វះខាតនៅថ្ងៃខាងក្រោយឡើយ បាទ7អ្នកដែលកើតនៅក្នុងខែកក្កដាអ្នកដែលកើតនៅក្នុងខែនេះគឺនឿយណាទាំងស្រីទាំងប្រុសមិនចេះចាយលុយកែតេរកបានខ្លួនឯងហើយនៅតែមិនចង់ចាយផងគេសន្សំសំចៃបំផុតព្រោះគេមានការភ័យខ្លាចចំពោះការខ្វះខាតនៅថ្ងៃខាងមុខ បាទ8សម្រាប់អ្នកដែលកើតនៅក្នុងខែស្រីសីហាអ្នកដែលកើតនៅក្នុងខែនេះរោគមិនសូវបានមិនសូវចាយទេតែបើរោគបានវិញចាយដូចភ ুষ ទាំងប្រុសទាំងស្រីខោតែមនុស្សស្រីដែលកើតនៅក្នុងខែនេះចេះទុកដាក់បើមនុស្សប្រុសវិញមិនទុកឲ្យសោះទេអស់ហើយចាំរោគទៀតបាទ9សម្រាប់អ្នកដែលកើតនៅក្នុងខែកញ្ញាអ្នកដែលកើតនៅក្នុងខែនេះ ខោស្រឡះពីការគិតរបស់អ្នកគ្រប់គ្នាមិនស្រណុកចាំចាយលុយទេត្រូវតែរកខ្លួនឯងទៅមានលុយចាយហើយចាយសន្សំចាយសន្សំមិនហ៊ានចាយច្រើនទេគេជាមនុស្សស្រឡាញ់លុយណាស់បាទ10សម្រាប់អ្នកដែលកើតនៅក្នុងខែតុលាអ្នកដែលកើតនៅក្នុងខែនេះទាំងស្រីទាំងប្រុសគឺពូកែរកលុយណាស់ហើយចាយក៏ពូកែដែរតិចតិចមិនចាយទេ បើចាយម្ដងម្ដងទាំងអស់ទាំងដុំតែម្ដងបាទ11សម្រាប់អ្នកដឹកកើតក្នុងខែវិជការអ្នកដឹកកើតនៅក្នុងខែនេះបើជាមនុស្សប្រុសតែងតែមានតែងតែជាអ្នករកលុយមនុស្សស្រីវិញស្ររណុកចាយលុយគេពីរអ្នកនេះផ្ទុយគ្នាស្រឡះបាទជាចុងក្រោយគឺអ្នកដឹកកើតនៅក្នុងខែធ្នូបាទអ្នកដឹកកើតនៅក្នុងខែនេះ មិនខុសពីអ្នកដែលកើតនៅក្នុងខែវិជការប្រហែលតேតោះត្រង់អ្នកដែលកើតខែវិជការប្រុសអ្នករកលុយស្រីអ្នកស្រណុកចាយតែអ្នកដែលកើតខែធ្នូវិញស្រីអ្នកប្រឹងរកប្រុសអ្នកស្រណុកចាយទៅវិញហើយបាទសម្រាប់អត្ថបទមួយនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុនេះជាចុងក្រោយប្រសិនបើមានពាក្យលឺលោះខ្វះខាតត្រង់បកប្រែណាមួយសូមពុកមែបងប្អូនជួយចិះស្ស្រាយដល់ខ្ញុំបាទផង ហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា